បាទសូមគោរពនិងជំរាបសួរពុកម៉ែបងប្អូនអស់លោកលោកស្រីអ្នកនាងកញ្ញាលោកយាយលោកតាកម៉ារីកម៉ារ៉ាកូនង៉ែតកូនង៉ាដែលកំពុងតាមដានទស្សនានៅវីដេអូ Channel សំណាងសូដែលអសូមមានអ្នកមើលជាទីមេត្រីបាទថ្ងៃនេះដែរខ្ញុំបាទសូមជូននូវអត្ថបទព័ត៌មានថ្មីដែលមានចំណងជើងថាប្រុសប្រុសជាច្រើននាំគ្នាភ្ញាក់ផ្អើលចំពោះមុខមាត់ពិតរបស់បេឌីយ៉ាងបន្ទាប់ពីការច្រមុះនិងយកខ្លាញ់ផ្លូវចាក់មុខរួចមកនៅកាលពីពេលថ្មីៗនេះបានកើតមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយសារតែតារាសម្ដែងស្រីម្នាក់ដែលកំពុងតែទទួលការគាំទ្រខ្លាំងពីសំណាក់មហាជននោះគឺនាងបេឌីយ៉ាងបានបើកបង្ហាញមុខមាត់ថ្មីរបស់នាងក្រោយពីការច្រមុះទើបតែចាក់មុខវីហើយនៅប្រទេសកូរ៉េរួចយ៉ាងណាមិញបេឌីយ៉ាងពេលនេះកំពុងតែស្ថិតនៅក្នុងទឹកដីប្រទេសកូរ៉េដោយនាងបានប្រាប់អ្នកគាំទ្ររបស់នាងថានាងនឹងវិលមកស្រុកខ្មែរវិញក្នុងពេលខាងមុខនេះគឺថ្ងៃទី14តាមរយៈការ live video ហើយនាងបានប្រាប់ឲ្យដឹងថានាងទើបតែចាក់មុខវីនៅប្រទេសកូរ៉េដោយនាងប្រាប់ទូទាស់ថាយកខ្លាញ់ផ្លូវចាក់លើផ្ទៃមុខរបស់មេឌីយ៉ាងមើលទៅប្លែកខុសពីមុនតែយ៉ាងណាពេលនេះទើបតែចាក់ថ្មីថ្មីមិនទាន់មើលឃើញស្អាតនោះទេសូមរំលឹកផងដែរថាសម្រាប់ច្រមុះរបស់នាងដែលទើបនឹងធ្វើមួយរយៈមុននោះបានខូចទ្រង់ទ្រាយដោយសារតែមានផ្ទុះដែលនាងត្រៀមនឹងធ្វើម្ដងទៀតនៅពេលក្រោយអាចមួយឆ្នាំទៀតការបង្ហាញសម្រាប់របស់បេឌីយ៉ាងដោយមិនមានការលាក់លៀមនោះធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនមានការអាណិតអាសូរហើយខ្លះទៀតក៏ជួនពរបេឌីយ៉ាងឲ្យបេឌីយ៉ាងឆាប់បានសម្រស់ស្អាតដូចដើមវិញបាទចំណែកឯអត្តបទបន្តនោះដែលមានចំណងជើងថាស្ងាត់មួយរយៈពេលនេះសម្រស់អូនម៉ៃកាន់តែស្អាតខ្លាំងទម្រង់មុខប្រែដូចកូនកាត់បាទសូមតាមដានពលមានលម្អិតជាមួយនឹងខ្ញុំបាទមួយរយៈពេលនេះឃើញថាតារាសម្ដែងស្រីវ័យក្មេងកញ្ញាអៀងមេងលីហៅអូនម៉ៃហាក់ដូចជាស្ងាត់នៅក្នុងការងារសិល្បៈនិងជីវិតឯកជននាពេលបច្ចុប្បន្នស្របពេលដែលគេត្រូវបានដឹងថាជីវិតគូរបស់នាងកាន់តែមានភាពផ្អែមល្ហែមនឹងគ្នាខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃតែមួយរយៈពេលនេះអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងនោះគឺតារាស្រីរូបនេះបានបញ្ចេញនូវរូបភាពជាច្រើនសន្លឹកបង្ហាញពីរូបសម្រស់នាពេលបច្ចុប្បន្នដែលមើលទៅហាក់ដូចជាប្លែកខ្លាំងគួរឲ្យកត់សម្គាល់ទៅលើទម្រង់មុខរបស់នាងដោយក្នុងនោះឃើញថាមុខរបស់នាងប្រែជាវីស្អាតរីឯច្រមុះក៏ស្រួយមើលមួយផ្លែស្មានតែកូនកាត់បរទេសគណៈពេលដែលអ្នកគ្រប់គ្រងច្រើនពិតជាភ្ញាក់ផ្អើលចំពោះទម្រង់មុខមាត់ថ្មីរបស់នាងបើប្រៀបជាមួយនឹងសម្រស់កាលពីច្រើនឆ្នាំមុនជាមួយគ្នានេះដែរបណ្ដាអ្នកគ្រប់គ្រងច្រើនក៏បាននាំគ្នាសរសើរដល់នាងដែលស្ងាត់មួយរយៈពេលពេលនេះរូបសម្រស់ក៏បានផ្លាស់ប្ដូរទៅតាមនោះយ៉ាងស្អាតប្លែកជាងមុនខ្លាំងកាន់តែស្អាតជាពិសេសនោះគឺទម្រង់មុខតែម្ដងបាទនេះគឺជាសម្រាប់អូនមៃបាទស្អាតដូចកូនកាត់មែនណាបាទសូមអរគុណសម្រាប់ការតាមដានវីដេអូមួយនេះដែលអាចសើមានអ្នកមើលបាទអរគុណច្រើន។